ួងមើលថាតើមានមនុស្សអត់នឹងណាប៉ុន្តែដូចជាអត់មានមនុស្សទេបងអ្នកនេះនៅផ្ទះយើងឥឡូវហ្នឹងដូចជាផ្លៃផ្លៃមិនដឹងទេផ្លៃមិនទេបងគឺអ្នកនាងអមរាហ្នឹងណានៅមុខអ្នកគ្រប់គ្នាមកនិយាយយំយ៉ាយមើលដល់អ្នកប្រដារោហ្នឹងធ្វើបែបខ្លាំងណាស់អញ្ចឹងហើយនៅក្រៅវិញសើចបាត់មាត់នឹងចិត្តទេហើយថែមទាំងថាឲ្យអ្នកនាងថាថាម៉េចបងថាថាយាយកញ្ចាស់ហ្នឹងណាបងខនពេលដែលខ្ញុំមកដល់ផ្ទះចាប់ពីពេលនេះទៅបងជួយនៅមើលម៉ាក់ជំនួសខ្ញុំផងណាព្រោះខ្ញុំត្រូវការសើបរកការពិតខ្លះខ្លះដែរហើយអ្នកនៅក្នុងផ្ទះនេះក្រៅពីប៉ាហើយនឹងបងដារិនបងកុំទុកចិត្តដល់គេអីសោះគឺចេះតែនាងហើយអញ្ចឹងយើងត្រូវធ្វើម៉េចទៀតខ្ញុំក៏អត់ទាន់ដឹងដែរប៉ុន្តែបើសិនជាខ្ញុំដឹងការពិតខ្ញុំនឹងប្រាប់បងគេចេះតែនាងសម្ដីមិនសមរម្យដល់លោកស្រីធំទៀតផងហើយខ្ញុំឃើញអ្នកនាងពិសីនោះមិនដឹងជាអន់និយាយស្អីជាមួយលោកស្រីធំទេនៅសុខសុខស្រាប់តែលោកស្រីធំស្រក់ទឹកភ្នែកតែម្ដងទៅណាអ្នកនាងនឹងពេញលើកក្រោយអាយត្រូវតែស៊ើបរឿងនេះឲ្យច្បាស់យកទូរស័ព្ទបន្តទៅទោះជាមិនបានឌូកក៏បានសម្លេងដែរបើសិនជានឹងធ្វើរឿងនេះបានល្អយើងនឹងឲ្យរង្វាន់ចាអ្នកនាងសូមអ្នកនាងកុំបារម្ភអីណាខ្ញុំនឹងធ្វើរឿងនេះឲ្យបានល្អឥតខ្ចោះឲ្យអ្នកនាងតែម្ដងបើយើងដឹងថាពួកវាធ្វើអ្វីមិនល្អនៅក្នុងផ្ទះនេះពួកវាជាមិនផុតនឹងត្រូវដើរចេញតែខ្លួនឯងយើងពិតជាស្អប់ពួកវាខ្លាំងណាស់ជាពិសេសគឺនាងម្លែនោះយើងនឹងធ្វើសងឲ្យសមនឹងចិត្តរបស់យើងនាងពេញឯងចាំតែមើលទៅThank you.
ខ្ញុំចង់ដឹងរឿងនេះដែរខ្ញុំមិនព្រមឲ្យឡាយប្រឈមមុខនឹងបញ្ហាតែម្នាក់ឯងបាទខ្ញុំងល់ខាងផ្សោតចិត្តគេផលិតមិនតើវាមានសង្ឃឹមប្រហែលទៀតអត់តើខ្ញុំទៅរកស្រីម្នាក់នោះនៅណាទៅបើផែនដីធំយ៉ាងនេះនោះខំរកគ្រប់កន្លែងតែនៅតែជួបខ្លួនបើសិនជាទេវតាមានមែនសូមជួយខ្ញុំនឹងឆាប់រកនាងវិញផងចុះព្រោះខាងស្អាតដល់ថ្ងៃកំណត់ហើយខ្ញុំមិនចង់បាត់បង់អមរាទេហើយក៏មិនចង់ជួបរឿងដែលមើលមុខខ្ញុំត្រូវនោះដែរនៅនាងគឺ
នឹងបានតែទូស្គាល់ទេនៅជាមួយគេសើចសប្បាយខ្លាំងប៉ុន្តែនៅជាមួយប្តីលោកអបានស្រឡាញ់ខ្ញុំឯងតើលោកស្រឡាញ់ខ្ញុំ
តែអ្នកបងអមរាវិញខ្ញុំក៏មិនដឹងដែរព្រោះពេលនៅផ្ទះទេបងខ្ញុំសង្ឃឹមថាថ្ងៃណាមួយបងប្អូនយើងនឹងល្អដូចដើមវិញមិនមែនដូចពេលនេះទេដើម្បីសេរីភាពរបស់គេបងចង់ដឹងថាឯងតបតជាមួយគេឬក៏អត់ឬក៏ផ្ដល់សេរីភាពឲ្យគេតាមសន្តិវិធីចំពោះខ្ញុំបងខ្ញុំមិនតបតអ្វីទាំងអស់បើខ្ញុំដឹងច្បាស់ថាគេមិនបានស្រឡាញ់ខ្ញុំទេ
ទៀតគេខ្ញុំមានអារម្មណ៍ថាកក់ក្ដៅចង់អោបចង់ថើបចង់លួងលោមគេចង់សិទ្ធស្នាលជាមួយគេតិចតិចទៅពេលដែលផឹកហើយចាំយើងត្រឡប់ទៅផ្ទះ
ហើយយើងបានដាក់មកព្រះអស់ហើយទំនិញលើកនេះត្រង់ទីធំហើយចំណាយលុយច្រើនឯងធ្វើការកម្ចាត់ស្ពេចផែណាលោកកែជួយជាលោកខ្ញុំចោះខ្ញុំមិនអោយលោកកែអស់សង្ឃឹមទេខ្ញុំដឹងថាឯងបណ្ដោយយើងអស់សង្ឃឹមទេឯងជួយមើលសិថាផងព្រោះសិថាគឺជាបងធំរបស់យើងបន្ទាប់ពីឯងឯងត្រូវធ្វើជំនួយការរបស់សិថាធ្វើការឲ្យបានល្អកុំឲ្យមានការភ័យប្រហែសហើយលោកកែនេះសម្បោពុះពឹសដល់ហើយណោះតាំងពីកូនចៅរហូតដល់ច្បាយនៅពីមុខឲ្យរលួយចរិតដូចទេពធីតាអញ្ចឹងបន្តែក្រោយខ្នងវិញហ៎សាហាវពឹសពុលនេះគេហៅថាកម្ពីមានដាតកុំចេះតែកលាស់ណែនាងដែលលឺពីចាស់លោកនិយាយថាថៃក៏ភ្លៀងងាប់ដោយសារមាត់អត់ចង់មកលេបខាយយើងឯងប្រយ័ត្នខ្លួនផងនាងគិញគក់ណែនាងនាងស្រីនាងឯងចាំមើលដល់ពេលណាដែលយើងរកផោះតាំងបានណានាងឯងមិនបាច់ទេបងបាច់ស្រួលបួលទេបងបាច់របស់នាងឯងនឹងខ្ទាតចេញទៅក្រៅហើយមិនថាតែនាងឯងទេបើចាស់នាងឯងក៏អញ្ចឹងដែរអឺយើងចាំទៅមើលតាថាបង្វេចរបស់យើងឬក៏បង្វេចរបស់ឯងដែលត្រូវស្ទៀតចេញពីផ្ទះនេះ
លោកពលីច្រឡំមាត់ទេដឹង